្រៃស្ងប់ស្ងាត់បាត់ទាំងសំឡេងឆ្លងឆ្លើយអោខ្លួនខ្ញុំអើយរងាឯកាតើលើលោកនេះណាកំណត់ជួបឬប្រត់តើអ្នកណាជួយកំណត់វាសនាចាអោយជួបនាងផងភាពឯកាចូលមករួមរឹកមេដូងរាល់ថ្ងៃអារម្មណ៍នេះឆ្លើយថាស្រីជាម្ចាស់ចិត្តប្រយោគស្នេហ៍ច្រៀងក្បែរដងច័ន្ទគឺថ្លាសង្ឃឹមថាបានលឺដល់ស្រីជួយប្រាប់នាងថាខ្ញុំចិត្តសង្ស័យក្តីស្នេហ៍ខ្ញុំហងលោកប្រែស្ងប់ស្ងាត់បាត់ទាំងសំឡេងឆ្លងឆ្លើយអោខ្លួនខ្ញុំអើយរងាឯកាតើលើលោកនេះអ្នកណាកំណត់ជួបឬប្រត់តើអ្នកណាសុខកំណត់វាសនាចាអោយជួបនាងផងជាបៃកាចូលមករួមរិទ្ធមេដូងរាល់ថ្ងៃអារម្មណ៍នេះឆ្លើយថាស្រីជាម្ចាស់ចិត្តប្រយោគស្នេហ៍ច្រៀងក្បែរដួងច័ន្ទភ្លឺថ្លាសង្ឃឹមថាបានលឺដល់ស្រីជួយប្រាប់នាងថាខ្ញុំនឹងរង់ចាំដួងច័ន្ទសង្ស័យក្តីស្នេហ៍ខ្ញុំផងសង្ឃឹមថាបានលឺដល់ស្រីជួយប្រាប់នាងថាខ្ញុំនឹងរង់ចាំដួងច័ន្ទសង្ស័យក្តីស្នេហ៍ខ្ញុំហងដួងច័ន្ទសង្ស័យក្តីស្នេហ៍ខ្ញុំហងចុងឲ្យខ្ញុំផ្លន់លឹងពេក Thank you.
chưa?